បាទសួស្តីទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយសម្រាប់ថ្ងៃនេះគឺប្រភេទ iPhone 11គឺយើងមានស្តុកទៀតហើយគឺចូលច្រើនមែនតែនហើយបងបងឃើញស្រាប់បាទឲ្យទៅចូលឯងហើយក៏មានស្តុកចាស់ប៉ុណ្ណឹងដែរហើយសម្រាប់តម្លៃគឺយើងអាប់ដេតថ្មីរហូតតែម្ដងហើយសម្រាប់តម្លៃគឺត្រឹមតែ470ដុល្លារនិង550ដុល្លារតែប៉ុណ្ណោះសម្រាប់11ហើយតម្លៃវាគឺតាមម៉ាស៊ីនស្ទើរនិងស្អាតហើយសម្រាប់បងបងដែលចង់បានអីអាចមកមើលដល់ហាងផ្ទាល់បានហើយសម្រាប់បងបងដែលចង់បងរំលោះអាចបងបានដែរបងជាមួយនឹងហាងផ្ទាល់ដាក់ភ្លាមយកភ្លាមតែម្ដងមិនរងចាំទេហើយចំពោះការធានាវិញយើងធានារយៈពេល30ថ្ងៃដូរថ្មីតែម្ដងហើយសម្រាប់បងតាមខេត្តក៏អាចយកបានដែរហើយយើងមានសេវាផ្ញើ25ខេត្តក្រុងតែម្ដងហើយបងបងនៅតាមខេត្តអីចង់បានចង់អីឆាតចូលឆាតចូលឬខមមិនលេខដែលយើងខកសិនលើវីដេអូនឹងតែម្ដងហើយបងបងដែលបានមើលវីដេអូនេះហើយកុំភ្លេចជួយ like ជួយ share ម្នាក់មួយម្នាក់ពីរផងបាទអរគុណច្រើនមែនទែនហើយកុំភ្លេចជួយ like page មួយផងបងបងមិនបាន like page អញ្ចឹងណាបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតបាទបាទសួស្តីត្រាប់ពុកម៉ែបងប្អូនដែលចង់បាន iPhone បាទ iPhone 11បាទយើងមានស្តុកច្រើនមាន 128GB ក៏មាន 64GB ក៏មានអានេះ 64GB ទេពណ៌ខ្មៅហើយយើងមានពណ៌ក្រហមពណ៌ខ្ជូតពណ៌សក៏មានដែរបាទហើយសម្រាប់បងបងដែលចង់បាន11អីតម្លៃល្អមានចាប់ពី470ដុល្លារដល់550ដុល្លារឥឡូវហ្នឹងបាទគឺ550សំឡំស៊ីនេក្រុងសេនហើយ470ហ្នឹងស្ទើរខ្លាំងហើយបងបាច់វារំមិនឆ្ងល់ទេហើយបងបងចង់បានអីអាចមកមើលបានមានអានេះតម្លៃខ្ញុំកាន់ហ្នឹងគឺ550 scan ដែរក្រោមស៊ីនបាទតម្លៃល្អបងបងចង់បានអីអាចមកមើលដល់ហាងផ្ទាល់បានហើយទីតាំងហាងគឺនៅខាងលិចស្តុកណានជិញផ្លូវកម្ពុជាក្រមជាប់នឹងក្រុមហ៊ុនសេខាតហើយផ្លូវលេខ128ផ្លូវកម្ពុជាក្រមហើយសម្រាប់បងបងចង់បានអីកុំភ្លេចជួយដាក់ជួយសៀមម្នាក់មួយផងហើយបងបងតាមខេតចង់វាឃើញចង់បានអីអាចមកមើលដល់ហាងផ្ទាល់បានតាមខេតជាស្រាប់មើលបានឆ្ងាយអាចឆាតចូលពេកយើងថតឲ្យមើលហើយមានការធានារយៈពេលវែងធានាដល់មួយខែដូរថ្មីតែម្ដងទៅលើការប្រើប្រាស់ហើយបងបងនិយាយទៅប្រើមិនបារម្ភទេមានបញ្ហាអីយើងដូរជូនថ្មីថ្មីតែម្ដងមិនបារម្ភដូរប្រើម្ដងទៀតគ្មានហានិភ័យទេបាទអរគុណច្រើនកុំភ្លេចជួយដាក់ជួយសៀមម្នាក់មួយម្នាក់ពីរផងបាទអរគុណច្រើន